បាទសូមគោរពជម្រាបសួរអ្នកនរអគ្នាថ្ងៃនេះដែរខ្ញុំឆ្លៀតឱកាសបន្តិចពាក់ព័ន្ធទៅនឹងថាការបំពេញការងាររបស់យើងក្នុងការទុកដាក់ឯកសារបាទខ្ញុំដឹងថាសប្តាហ៍នេះការងារចរន្តជាទូទៅរបស់ស្ថាប័នរដ្ឋគឺតែងតែប្រើប្រាស់Telegram បាទបាទ Telegram សម្រាប់ធ្វើការទំនាក់ទំនងបាទក្នុងការជួបជាមជ្ឈបាយជាស្ពានសម្រាប់បញ្ជូនឯកសារទៅវិញទៅមកអញ្ចឹងតើយើងធ្វើយ៉ាងម៉េចដាក់ឯកសាររបស់យើងឲ្យមានសណ្ដាប់ធ្នាប់មានរបៀបរៀបរយនៅក្នុង Telegram កុំឲ្យច្បិតត្បុយឬក៏បាត់ដោយករណីណាមួយខ្ញុំនឹងថាជាទូទៅអ្នកទាំងអស់គ្នាអ្នកដែលចេះរក្សាទុកឯកសារក្នុង Telegram ភាគច្រើនគឺគាត់ forward នៅក្នុង cell message ក្នុង Telegram ប៉ុន្តែនៅក្នុងការ forward ឯកសាររក្សាទុកនៅក្នុង cell message នេះនៅក្នុងករណីដែល account Telegram របស់យើងខូចដែលយើង reset password ទៅអីហ្នឹងទៅវាធ្វើឲ្យបាត់បង់ឯកសាររបស់យើងផងដែរដូច្នេះហើយកុំឲ្យបាត់បង់គឺយើងអាចធ្វើបង្កើតគ្រប់មួយគ្រប់ធំមួយចឹងមកដែលមាន account ពី account នឹងមកព្រោះឯភាគច្រើនយើងរងឯងភាគច្រើនគឺប្រើលេខទូរស័ព្ទបាទលើសពី2ខ្សែអញ្ចឹងប្រើបង្កើតជាគ្រប់ធំមួយហើយយើងជា create ជាគ្រប់តូចតូចសម្រាប់ដាក់ឯកសារតាមផ្នែកផ្សេងផ្សេងបន្តទៅទៀតបាទអញ្ចឹងការបង្កើតគ្រប់ឬក៏ថតតូចតូចនៅក្នុងគ្រប់ធំមួយតើយើងធ្វើយ៉ាងម៉េចដើម្បីដាក់ឯកសាររបស់យើងដោយសុវត្ថិភាពអញ្ចឹងឥឡូវខ្ញុំនឹងចាប់ផ្ដើមបង្ហាញតែម្ដងបាទឥឡូវខ្ញុំនឹងបើក Telegram បង្ហាញតែម្ដងបាទអញ្ចឹងនៅពេលលោកខ្ញុំបើក Telegram មកយើងចុចកន្លែងសញ្ញាត្រី3នេះបាទត្រី3នេះបាទតបមកយកពាក្យថា new group បាទ new groupបន្ទាប់មកទៀតយើងអាចជ្រើសរើសរូបភាពដាក់នៅក្នុងក្រុមដែលយើងបានបង្កើតបាទចុចលើរូបនោះមកយកពាក្យថា file ឬក៏ insert ជា emoji ក៏បានបាទអញ្ចឹងយើងទៅរកទីតាំងនៃរូបភាពដែលយើងបានដាក់បាទ set photo បន្ទាប់មកយើងដាក់group name យើងឈ្មោះអីឥឡូវឧទាហរណ៍ថាខ្ញុំដាក់ឆ្នាំបាទឆ្នាំ2024បាទតបមកយើងចុច next តបមកយើងជ្រើសរើស member មួយទៀតដែរជា account របស់យើងដែរដើម្បីកំណត់សិទ្ធិជា admin ទាំងអស់គ្នាមកបាទដាក់ mi 097បាទ mi 097ចុច create អញ្ចឹងឲ្យ invite by link ទៅចុះបាទអូខេបាទអញ្ចឹងបានហើយមាន add member បាទ me 097 add មកសែនទៅហើយបាទចន់គ្រប់អូខេចូលហើយនេះ097អញ្ច
ចឹងបន្តមកទៀតយើងអាចកំណត់ permission របស់ account មួយទៀតនេះជា admin ដូចគ្នាដោយចុចលើឈ្មោះគ្រប់ចុចលើសញ្ញាត្រី3យកពាក្យ manage គ្រប់បន្ទាប់មកយក administrator បន្ទាប់មកយកពាក្យ administrator ហើយយក user មួយទៀតនេះបាទឲ្យជា admin ដែរហើយមានសិទ្ធិពេញលេញបាទទាំងអស់ដូចគ្នាដែរបាទ sale close sale បន្ទាប់ពីបានប៉ុណ្ណឹងហើយយើងចាប់ប្រើ create ថតតូចតូចហើយថា create topic អញ្ចឹងចុចលើឈ្មោះបាទ group ដែលយើងបានបង្កើតហ្នឹងមកហើយចុចខ្លាញ់ត្រី3ឡើងនេះបាទយកពាក្យ manage group ហើយកន្លែងពាក្យថា topic នេះយើងចុចបើកវាមកបាទចុចបើកវាមក sale បាទចឹង sale មកយើងអាចបិទនេះចោលមកយើងចេញបែបនេះមាន general មួយ general នេះយើងអាចផ្សាយព័ត៌មានជាលក្ខណៈទូទៅធម្មតាបន្ទាប់មកយើងអាចបង្កើតថតផ្សេងផ្សេងឧទាហរណ៍ការងាររដ្ឋបាលយើងអាចមានយើងចុចត្រី3នេះបាទត្រី3នេះយើងអាច create topic ឧទាហរណ៍ថាមានពាក្យថាលិខិតចូលបាទលិខិតចូលចុច create នឹងបានមួយមកហើយយើងអាចសរសេរ hello មួយបញ្ជូននឹងទៅអញ្ចឹងនេះយើងបានបង្កើតថតមួយឈ្មោះថាលិខិតចូលអញ្ចឹងយើងបង្កើតថតទៀតយើងអាចចុចត្រី3មួយទៀតយក create topic មួយទៀតមកបាទលិខិតចេញបាទអញ្ចឹងយើងដាក់សរសេរ hello អីតិចមកបាទអញ្ចឹងយើងបង្កើតថតបាន2ហើយបាទទៀតអីគេឧទាហរណ៍ថាបាទលិខិតឧទ្ទេសនាមចុច create មកបាទតើសេសួស្តីអញ្ចឹងចុះបាន3បាន3ថតហើយនេះអញ្ចឹងយើងបង្កើតទៀតបាទពួកថតអីគេសេចក្តីណែនាំបាទ create ទៀតមកបើយើងចង់ដាក់រូបភាពក៏ដាក់ទៅបាទអីទៀតបាទប្រកាសអនុក្រឹត្យព្រះរាជក្រឹត្យបាទចឹងចុះអូខេសេ hello មួយមកបាទចង់បង្កើតថតអីផ្សេងទៀតគឺយើងអាចកើតថតតូចតូចឲ្យដាក់ឯកសារទៅតាមហ្នឹងទៅគឺងាយស្រួលវិនច្បល់វល់វ៉ក់ដូចយើងសែវនៅក្នុង message ទេអញ្ចឹងឧទាហរណ៍ថាយើងមានឯកសារអីយើង forward ទៅទុកឧទាហរណ៍នេះក៏ forward លិខិតមួយនេះគឺជាលិខិតទេសនាមអញ្ចឹងយើងចុច mouse តាមលើវាយក forward forward ហ្នឹងមកយកឆ្នាំ2024របស់យើងមកបន្ទាប់មកវាជាប្រភេទលិខិតអីគេលិខិតទេសនាមចុចលើលិខិតទេសនាមចុច send ដែរបាទអញ្ចឹងយើងមើលឆ្នាំ2024បាទអញ្ចឹងឆ្នាំ2024មានឯកសារមួយឈ្មោះថាលិខិតទេសនាមអីចឹងទៅ